given insight into what we do, but more importantly, my journey from university to through to working at Rolls Royce. Mỗi những bot bằng hai những cứ đập bay chui chạy một lấy bot thì sáu cái đôi chỉ chụp nét đắn từ đó ôn đại chỉ sơn rất quan liên kháng ra chân một chứ sẽ bot thì sáu cái tôn chụp mỗi những càng nghĩ bot quan cái tôn chụp mỗi cái design là không không được riêng Rolls Royce nó chỉ không không riêng phần đặt đại kia biên cái design kia của món thì sẽ được biết mình nhất cái đôi chỉ chạy một lấy bot thì sáu thay nếp bay đại quan ban chuyên một đo sau ngay thôi chỉ nét ra chân nào một không không Rolls Royce quan ban chỉ long cắt cái khác từ miền chụp nên được biết mình khác đập bay ôn phốt ai chưa chỉ bot thì sáu nông ca ở độc ខ្លួនឯងបន្ថែមទៀត ពេល ដែល យើង ចែក រំលែក ទៅ ដល់ បងប្អូន ថ្ងៃ នេះ គឺ ថា ពី ខាង ក្រុម ហ៊ុន រថយន្ត ស្រស់ ស្រួយ គឺ គេ មាន ជា លក្ខណៈ មួយ គេ ហៅ ថា ជា bespoke bespoke ចង់និយាយ របៀប ថា ជា ការ ច្នៃ កម្មង ពិសេស ដូច ដែល បាន បង្ហាញ អញ្ចឹង គឺ រថយន្ត Rolls Royce មុន នឹង គេ ថា ចាក់ ទៅ ដល់ បែរ អតិថិជន គឺ អតិថិជន អាច មាន ការ ជ្រើសរើស ជាមួយ នឹង ពណ៌ ជាមួយ នឹង ស្បែក ជាមួយ នឹង ការ រចនា ម៉ូដ ផ្សេង ផ្សេង គ្នា ច្រើន អញ្ចឹង គឺ គាត់ ចង់ បង្ហាញ អំពី ដូច ថា សមត្ថភាព ហើយ ក៏ ដូច ជា ភាព ច្នៃ ប្រឌិត នៅ ក្នុង ការ ច្នៃ កម្មង ពិសេស នៅ ក្នុង រថយន្ត Rolls Royce បាទអញ្ចឹងគេថានៅក្នុងការផលិតយន្ត Rolls Royce សម្រាប់ឲ្យអតិថិជនដូចថាគាត់នៅក្នុងប្រទេសផ្សេងគ្នាវប្បធម៌ផ្សេងគ្នាដែលគាត់អាចមានអារម្មណ៍ថានៅតែជារថយន្ត unique សម្រាប់គាត់ដែរហ្នឹងគឺព្រោះថាការផ្ដោតនៃការផលិតយន្ត Rolls Royce ជូនអតិថិជនគឺសំខាន់លើបំណងប្រាថ្នានៃការចង់បានរបស់អតិថិជនអញ្ចឹងណាដូចថាគាត់ថាជាមួយនឹងខាង Rolls Royce គឺពេលដែលគាត់ធ្វើការ design អីមួយចឹងគឺគាត់គិតគូរដល់វប្បធម៌ដែរថាតើដល់ពេលដូចថាវប្បធម៌ប្រទេសហ្នឹងបើសិនបើយើង design បែបហ្នឹងទៅវាអាចប៉ះពាល់ដល់ជាតំណាងមួយឬក៏រូបសញ្ញាអីមួយដែលអវិជ្ជមានក្នុងវប្បធម៌របស់អញ្ចឹងគឺគាត់គិតមើលអំពីនឹងមុននឹងចូលទៅដល់ទីផ្សារថាតើអ្វីដែលគាត់ design មកនោះវាមានប៉ះពាល់ដល់ផ្នែកវប្បធម៌អត់អញ្ចឹងគឺថាសម្រាប់នៅក្នុងទីផ្សារប្រទេសកម្ពុជាវិញដូចដែលខាងសាពរមានក៏បានដឹងដែរគឺទើបតែឈានជើងចូលក្នុងទីផ្សារយើងក្នុងពេលមួយរយៈពេលខ្លីទេគឺជាពិសេសសម្រាប់ទៅលើរថយន្តដែរដូចថាខាងអតិថិជនមានការកម្មង់ពិសេសទៅលើលក្ខណៈពិសេសណាមួយនៅក្នុងរថយន្តអញ្ចឹងជាមធ្យមនេះគឺវាថាចាប់តាំងពីពេលដែលជួបដំបូងជាមួយអតិថិជនដើម្បីស្វែងយល់ពីគោលបំណងរបស់គាត់ឬក៏ concept របស់គាត់ក៏ចាំបានវាមិនហ្នឹងរហូតត្រង់តែផលិតរថយន្តនឹងចេញបន្ទាប់ពីដូចថាយើងបានឃើញដូចថាធ្វើការកម្មង់ពាក់ឈើពាក់ស្បែកអីទៅតាមពណ៌ដែលអតិថិជនចង់បានអញ្ចឹងគឺរយៈពេលនោះប្រហែលជា6ខែជាមធ្យមហើយជាមួយនឹងអ្វីដែលខាងរថយន្តស្រួលស្រួយគឺអាចផ្ដល់ជួយអតិថិជនគឺមានភាពដូចថាដែលអាចកម្មង់បានច្រើនហើយពេលវេលាដែលយូរឆាប់នោះគឺអាចដូចថាអាស្រ័យទៅលើថាតើគាត់ចង់កម្មង់ប្រភេទដូចថាផ្ិតតែទំនើបផ្ិតតែប្រណិតផ្ិតតែចំណាយពេលយូរអញ្ចឹងវាអាស្រ័យទៅថាពេលខ្លះទៅអាចដូចថាត្រូវអភិវឌ្ឍនៅបច្ចេកទេសឬក៏បច្ចេកវិទ្យាថ្មីថ្មីដើម្បីអាចបំពាក់អមុខងារដែលអតិថិជននឹងកម្ងចូលទៅក្នុងយន្តការជាងត្រូវការចំណាយពេលព្រោះតែជាមធ្យមនឹងអាចដូចថាគាត់ថាអញ្ចឹងប្រហែល6ខែបាទ